ពលរដ្ឋប្រមាណ90%មិនស្គាល់ថាអ្វីជាផ្សារភិហុននោះទេជាមួយនោះដោយសារតែពិភពលោកកំពុងជួបនៅវិបត្តិសេដ្ឋកិច្ចអ្នកវិភាគយល់ថាការបង្កើតផ្សារភិហុននៅកម្ពុជាអាចនឹងពន្យល់ពេលក៏ប៉ុន្តែចំណងយើងខ្ញុំសូមជម្រាបជូនលោកអ្នកតាមដានទស្សនាពីមតិរបស់មហាជនតាមទៅនឹងប្រធានបទធំរបស់យើងតាមដានទស្សនាដូចតទៅ មានដែលឮគេនិយាយពីផ្សារភិហុននៅស្រុកខ្មែរចាធ្លាប់ឮតាមខ្ញុំឮជាមានខ្លះហើយមានក្រុមហ៊ុនមួយចំនួនដែលគេកំពុងតែត្រៀមធ្វើការទៅលើទីផ្សារភិហុនហ្នឹងនៅពេលខាងមុខផ្សារភិហុននៅស្រុកខ្មែរនឹងអាចកើតបាននេះខ្ញុំគិតថាគេនឹងអាចបង្កើតបានបើតាមខ្ញុំមើលកសែតអីគេប្រហែលគេជិតបើវិញចាបើសិនជាផ្សារភិហុនបើកបងគិតថាអាចជួយអ្វីខ្លះទៅដល់សេដ្ឋកិច្ចឬក៏មានផលប៉ះពាល់អីផ្សេងទៅលើសេដ្ឋកិច្ចប្រទេ
ta khóc nì dạng nà đấy là viên thà dương dô lưới tới tình xa bị hôn nâng dô lưới tập nọ là bài mình vì khóc nì anh chép xa bị hôn thì sọp chú bác bởi dương dô lưới tình xa bị hôn tới xa bị hôn nâng vì sọp chú bác bần tay vì chép vì hà sắp hiệu rồi mà đừng là bài anh tê vì bố thử dô lưới bị hảo phá thử dô lưới bị trọc sắp mặt bỏ dương nâng đảm bởi tình ban bị hôn vì đôi chị nào đã tình thử ban chứ nha tình khôn chân tư bà xin chị miên xa phị hôn ô tình hôn này được ạ bà tam nhóm cất nhóm đồ ọt miên chùm nấu chất lên kháng năng phong nhóm xóm tốt nhóm ọt chùm này thế ôi ta là bánh cứ nhóm xóm bật nước đông chất nhóm ọt miên bẹp phong này mối thế chưa bằng thông tin này xong group bình chơi ta làm thủ sản á cách xong tình ở bộ lúc sẽ nâng thuộc chùm mùi phí như kỳ dụ bỏ dưới nâng không thường ngày nơi ai sẽ dụ bình đoàn ta làm thủ sản á đối tạo tay ọc cũng lực không vật thi នៅក្នុងថ្ងៃនេះកម្មវិធីសមត្ថភាពប្រចាំសប្តាហ៍បានអញ្ជើញលោកលីច័ន្ទតុលាដែលជាសាស្ត្រាចារផ្នែកច្បាប់មកបកស្រាយជូនលោកអ្នកនាងឲ្យបានជ្រាបអំពីទីផ្សារភិហុននៅក្នុងប្រទេសកម្ពុជាយើងជម្រាបសួរលោកចា៎អំបញ្ញមិញនេះលោកបានជ្រាបឲ្យអំពីការបញ្ចេញមតិមតិយោបល់របស់សាធារណជនតេតងទៅនឹងទីផ្សារភិហុនតើលោកមានការចាប់អារម្មណ៍យ៉ាងណាដែរសាធារណជនភិច្រើនបាទគាត់បានលើកឡើងអំពីទីផ្សារភិហុននេះ ថាដូចជាលបែងអញ្ចឹងបាទតែតាមពិតទៅគឺវាមិនមែនជាលបែងទេបាទវាយើងឯងនិយាយថាវាជាបច្ចេកទេសថ្មីមួយសម្រាប់ក្រុមហ៊ុនធំធំមួយចំនួនបាទក្នុងការធ្វើការស្វែងរកដើមទុនដើម្បីធ្វើការអភិវឌ្ឍគម្រោងវិនិយោគរបស់ពួកគេដែលយើងហៅថាជាគម្រោងធំធំហ្នឹងហើយក្នុងពេលជាមួយគ្នាដែរក៏វាជាឱកាសមួយបាទសម្រាប់ឲ្យ មហាជនឬក៏ជាពលរដ្ឋដែលគាត់មានប្រាក់ហ្នឹងគាត់អាចធ្វើការទៅទិញបាទនៅបានភិហុននោះប៉ុន្តែដែលពាក្យយើងតែងតែប្រើរដ្ឋមាត់ថាគាត់ទៅលេងភិហុនហ្នឹងហើយមានការចាប់អារម្មណ៍មួយទៀតរបស់ប្អូនថាតើរបស់សាធារណជនអំបញ្ញមិញថាតើទីផ្សារភិហុននេះវាល្អសម្រាប់សេដ្ឋកិច្ចដែរឬក៏អត់ទេនៅក្នុងនេះគឺបើយើងពិនិត្យជាលក្ខណៈគោលការណ៍ឃើញថា ទូនាទីរបស់ទីផ្សារភិហុនគឺមានសារៈសំខាន់ណាស់ពីព្រោះវាជួយជំរុញឲ្យមានការគៀងគរនៅដើមទុនបាទមូលធនពីសំណាក់សាធារណជនបាទពីសំណាក់មហាជនដែលគាត់មានប្រាក់ច្រើនប៉ុន្តែគាត់មិនទាន់បានយកវាយកទៅប្រើប្រាស់ហ្នឹងហើយតាមរយៈនេះគឺវាជំរុញផងដែរឲ្យមានយើងហៅការបង្កើតនៅលក្ខណៈប្រកួតប្រជែងរបស់ជាពិសេសរបស់ប្រទេសកម្ពុជាយើងបាទជាមួយនឹង ប្រទេសដទៃផ្សេងទៀតផងដែរចា៎សម្លាញ់អរគុណហើយនៅក្នុងឱកាសនេះដែរខ្ញុំសូមជម្រាបជូននៅប្រវត្តិសង្ខេបខ្លះៗរបស់លោកលីច័ន្ទតុលាលោកសាស្ត្រាចារ្យលីច័ន្ទតុលាកើតនៅក្នុងរាជធានីភ្នំពេញយើងនេះលោកទទួលបានបរិញ្ញាបត្រផ្នែកច្បាប់នៅឆ្នាំ2009នៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចលោកទទួលបានអនុបណ្ឌិតផ្នែកនីតិជំនួញនៅឆ្នាំ2007នៅសាកលវិទ្យាល័យលីយ៉ុ
ngày lúc kỳ chi sắc ra cha phân cho bắp nơi sắc con vị trí lấy phù mình nị tế sắc nâng vị trí sắc sẽ tình cho hai chị bà tạo tới tiện ít sự mình trình lúc nâng thực tế này chấm tạm đang tế sản bọn dâu ca bỏ dương mình mà đó đại tệ tương tình nâng tìm xa phía hồn hay bà tổng mộng dương nâng tìm phía xa kìa xâm chí nếu bế đại lưu tháp xa phía hồn mình trăm tay chi bị thamay mối xâm rạp lợi chi chân khmai nụ tế vần tay vì chi rương thamay sở lãng mối xâm rạp lợi tế cám phụ chìa
រាជរដ្ឋាភិបាលកម្ពុជាមានគម្រោងបង្កើតទីផ្សារភិហុនឲ្យដំណើរការនៅអំឡុងចុងឆ្នាំ2009នេះដែលលោកគិតថាជាការផ្តល់ប្រយោជន៍ដល់សេដ្ឋកិច្ចប្រទេសនិងប្រជាជនប៉ុន្តែគម្រោងនេះទំនងជាត្រូវពន្យារពេលនិងមិនបានបង្ហាញពីភាពជាក់លាក់នៃពេលវេលាបង្កើតឲ្យផុតប្រាកដ អ្វីដែលជាបញ្ហានោះទាំងមន្ត្រីរាជការនិស្សិតអាជីវករកសិករភ្នាក់ងារច្រើនសុទ្ធតែមិនយល់ថាតើអ្វីទៅជាផ្សារភិហុនតើគេប្រើដើម្បីអ្វី ញ៉មីញ៉មីមានដឹងថាអ្វីទៅជាផ្សារភិហុនទេដែលធ្លាប់លើពីមុនមកឯងអត់ដាលើសោះសោះខ្ញុំអត់ដាលដឹងពីមុនមកដាលធ្លាប់លើធ្លាប់ដឹងហងខ្ញុំគ្រាន់តែបានធ្លាប់មើលកម្មវិធីទូរទស្សន៍ប៉ុន្តែខ្ញុំអត់ដាលបានយល់ដឹងពីរឿងកម្មវិធីលេងភិហុននឹងផង សារភិហុនគឺពុំមែនជាផ្សារធម្មតាដែលលក់ដូរទំនិញគ្រប់ប្រភេទនោះទេ ប៉ុន្តែការទិញហ៊ុនគឺជាការយកលុយទៅទិញចំណែកភាគហ៊ុនពីក្រុមហ៊ុនធំប្រសិនបើថ្ងៃក្រោយក្រុមហ៊ុននោះមានការរីកចម្រើននិងការចំណូលនោះអ្នកទិញភាគហ៊ុននៃក្រុមហ៊ុននោះក៏ចំណេញដោយសារតម្លៃហ៊ុនឡើងថ្លៃប៉ុន្តែបើចំណូលក្រុមហ៊ុនថយចុះនោះអ្នកទិញនឹងខាតបង់ដូច្នេះការតាមដានព័ត៌មានឲ្យជាប់លាប់គឺជាការល្អមួយអាចជាផុតពីការខាតបង់ តាមពិតទីផ្សារភាគហ៊ុនគឺជាទីផ្សារដែលអនុញ្ញាតឲ្យអ្នកមានលុយចូលហ៊ុនជាមួយក្រុមហ៊ុនអ្នករកស៊ីហើយបើយើងស្ដាប់នយោបាយហ្នឹងទៅវាពិបាកសម័យតែបើយើងសម័យភាពជាក់ស្ដែងដែលកំពុងតែមានហ្នឹងគឺថាតាមធម្មតាយើងកន្លងមកច្រើនតែរកស៊ីចូលហ៊ុនរវាងបងប្អូននិងបងប្អូនឬក៏សាច់ឈាមដែលយើងស្គាល់ឬក៏មនុស្សដែលយើងស្គាល់តែបើយើងមានទីផ្សារភាគហ៊ុនវាបើកឱកាសឲ្យយើងអាចចូលហ៊ុនទៅលើ ក្រុមហ៊ុនផ្សេងដែលមិនមែនជាសាច់ឈាមមិនមែនដែលយើងស្គាល់យើងមានទីផ្សារជាទំនុកចិត្តមួយដែលយើងអាចជាច្រកមួយជាជំរើសមួយទៀតបន្ថែមទៅលើអ្វីដែលយើងមានសប្តាហ៍ថ្ងៃគឺប្រព័ន្ធធនាគារដែលយើងយកលុយទៅដាក់ហ្នឹងបាទតាមរបាយការណ៍មួយដែលដកស្រង់ចេញពីអ៊ីនធឺណិតដែលបានស្រាវជ្រាវទាក់ទងទៅនឹងព័ត៌មានផ្សេងៗជុំវិញផ្សារភិហុននៅក្នុងប្រទេសកម្ពុជាបានបង្ហាញថាប្រជាជនកម្ពុជាជាង 95% ដែលក្នុងចំណោមការសប្រាំភាគរយនោះបូករួមទាំងក្រុមហ៊ុនជាច្រើននៅក្នុងប្រទេសកម្ពុជាផងដែរតែបណ្ឌិតកងចាន់ដារ៉ារ៉តដែលជាអ្នកវិភាគផ្នែកសេដ្ឋកិច្ចមួយរូបលោកមិនបានចាត់ទុកថាដំណើរការទីផ្សារហ៊ុនចាំបាច់ត្រូវតែឲ្យប្រជាជនគ្រប់រូបយល់ដឹងទាំងអស់នោះទេព្រោះការលេងផ្សារហ៊ុនភាគច្រើនគឺជាមួយក្រុមហ៊ុននិងអ្នកវិនិយោគធំៗប៉ុណ្ណោះយុទ្ធសាស្ត្រនៃការបង្កើតទីផ្សារភាគហ៊ុន វាមិនប្អាយទៅលើថាប្រជាជនរហូតទៅដល់90%ដែលអត់ដឹងនឹងត្រូវដឹងទាំងអស់គ្នាពីអត្តន័យនៃទីផ្សារភាគហ៊ុនទេសំខាន់គឺអ្នកដែលមានលុយធំដែលគេយល់ច្បាស់ពីទីផ្សារភាគហ៊ុនហើយអ្នកដែលមានលុយធំនឹងភាគច្រើនគឺជាធនាគារហើយគេជាតួឯកដ៏សំខាន់មួយនៅក្នុងការជួញដូរនិងការទិញនៃមូលបត្រនៅលើទីផ្សារភាគហ៊ុននឹង ឯកសារដែលដកស្រង់ចេញពីសៀវភៅដែលមានចំណងជើងថាអ្វីទៅជាផ្សារហ៊ុនបានសរសេរថាផ្សារភិហុនបារាំងត្រូវបានគេរកឃើញកាលពីសតវត្សទី 12 នៅពេលដែលគេធ្វើចំនួនបានកាត់ឡើងជារូបភាពជាលិខិតផ្លាស់ប្តូរពាណិជ្ជកម្មដោយឡែកនៅក្នុងប្រទេសកម្ពុជាប្រវត្តិនៃការប្តូរផ្ដាំបង្កើតផ្សារភិហុនក៏មិនមែនទើបតែចាប់ផ្ដើមប៉ុន្មានឆ្នាំចុងក្រោយនេះនោះទេ គម្រោងនេះត្រូវបានរាជរដ្ឋាភិបាលកម្ពុជាធ្វើការពិចារណាតាំងពីអាណត្តិទី1មកម្លេះ នៅក្នុងឆ្នាំ 1995 សេចក្តីព្រៀងច្បាប់ផ្សារភិហុនត្រូវបានលេចរូបរាងឡើងប៉ុន្តែគួរឲ្យសោកស្ដាយគំនិតផ្ដួចផ្ដើមនេះត្រូវបានកាត់ផ្ដាច់ដោយសារតែការរំខានខាងនយោបាយនិងវិបត្តិហិរញ្ញវត្ថុនៅអាស៊ីក្នុងឆ្នាំ 1997 ពិសេសយើងព្យាយាមចងក្រងបង្កើតច្បាប់ទាំងអស់វានៅក្នុងច្បាប់6ផ្ទាល់មកទៀតការពិចារណាថាដើម្បីឲ្យយើងរងចាំឲ្យមានលក្ខណៈសម្បត្តិគ្រប់គ្រាន់មានភាពចាំបាច់និងគ្រប់គ្រាន់ទាំងកត្តាច្បាប់កត្តាហេដ្ឋារចនាសម្ព័ន្ធទាំងច្បាប់ទម្លាប់ទាក់ទងនឹងវិស័យហិរញ្ញវត្ថុប្រព័ន្ធធនាគារយើងនៅមិនទាន់មានភាពរឹងមាំប្រសើរដូច្នេះយើងឃើញថាយើងត្រូវរងចាំបន្តិច មកដល់ឆ្នាំ2000នៅក្នុងផែនការរយៈពេលដប់ឆ្នាំរាជរដ្ឋាភិបាលបានចែកការអភិវឌ្ឍទីផ្សារទុនចេញជាបីដំណាក់កាលដែលដំណាក់កាលទី1គិតពីឆ្នាំ2001ដល់ឆ្នាំ2009ដោយរាជរដ្ឋាភិបាលបានរៀបចំវិធានការនិងលក្ខណៈចាំបាច់មួយចំនួនដើម្បីបង្កើតនៅបរិយាកាសសម្រាប់ទីផ្សារភិហុនដំណាក់កាលទី2គិតពីឆ្នាំ2005ដល់2007ជាដំណាក់កាលធ្វើឲ្យមាននៅមូលដ្ឋានសម្រាប់ផ្សារទុន
đòi bằng cách ở miền láng nơi xa phía hồn. Nâng ra chân là xâm phân chạm bách đại tệ tông tên nâng ca chuyện đô môn ở bát rộng tạng ăn ở mặt nơi chấp bắp bắt bình chí nị tệ vị thi lùng ấp xìm xìm. Các riệp chấm được nông đồng nạ ca tì bì rồi hốt mốc cư chìa ca khách khom prang prang ở miền lạc nạ chìa bộ phân. Đang bây chiên tờ áp hiệu quả tìm xa tốn được nông đồng nạ ca tì bấy để kịch chạp bình chân nằm រាជរដ្ឋាភិបាលកម្ពុជាកំពុងតែខ្នះខ្នែងឲ្យផ្សារពីហ៊ុនអាចដំណើរការតាមការដែលបានគ្រោងទុកប៉ុន្តែចម្ងល់ជាច្រើនដែលកើតចេញពីប្រជាជនបានចោទសួរថាតើការបង្កើតផ្សារហ៊ុននេះមានចំណេញអ្វីសម្រាប់ពួកគាត់ដែលជាកសិករនោះចុះចំណាយសេដ្ឋកិច្ចវិញយ៉ាងម៉េចដែរយើងឃើញថាអាជីវកម្មទាំងអស់ដែលគាត់រកស៊ីគាត់តែងតែចង់ពង្រីកមុខរបរឲ្យបានចំណេញច្រើនអញ្ចឹងដើម្បីពង្រីកមុខរបរគាត់អាចដាក់លុយបន្ថែម ឬក៏ថាអ្នកណាអ្នកខ្លះគាត់មានបងប្អូនឯគាត់ធូរធារអញ្ចឹងគាត់អាចខ្ចីបងប្អូនឬក៏គាត់ខ្ចីពីធនាគារបង្កើនដើមទុនក្នុងការរកស៊ីប៉ុន្តែកម្រិតកម្ចីហ្នឹងចង់និយាយថាអនុបត្តិនៃប្រាក់ខ្ចីរបស់គាត់ហ្នឹងវាអាចដល់កម្រិតណាមួយគាត់មិនអាចខ្ចីបានទៀតទេអញ្ចឹងទីផ្សារភីហ៊ុនហ្នឹងជាការវិនិយោគសំខាន់នៅក្នុងការជួយអាជីវកម្មឲ្យមានការបង្កើនដើមទុន ទំនុកចិត្តដំណាលភាពនឹងការផ្ដល់ព័ត៌មានមិនពិតគឺជាមូលហេតុចម្បងដែលធ្វើឲ្យអ្នកលេងភីហ៊ុនព្រួយបារម្ភឬខាតបង់តើគួរធ្វើយ៉ាងណាដើម្បីឲ្យអ្នកដែលសម្រេចចិត្តទិញភីហ៊ុនទាំងនោះមិនខាតបង់ពិសេសមួយរបស់ទីផ្សារភីហ៊ុនគឺជួយជំរុញឲ្យមានការឲ្យសម្បូរបែបទៅលើការអភិវឌ្ឍធនធានមនុស្សហើយនឹងបច្ចេកវិទ្យាព័ត៌មានទំនើបបានន័យថានៅក្នុងប្រព័ន្ធផ្សារហ៊ុនយើងមាន 4 ចំណុចសំខាន់ទីមួយគេហៅថាការរចនាសម្ព័ន្ធវាមាននិយ័តកឬក៏យើងនិយាយថាអ្នកគ្រប់គ្រងទីផ្សារភីហ៊ុនអ្នកទាំងអស់ហ្នឹងគាត់ដើរតួនាទីនៅក្នុងការផ្សព្វផ្សាយជាសាធារណៈបាទអាចមានជាកម្មវិធីសិក្ខាសាលាអាចមានកម្មវិធីហ្វឹកហ្វឺនទន្ទឹមនឹងហ្នឹងក៏គាត់មានវគ្គផ្សព្វផ្សាយសម្រាប់សាធារណជនជាបណ្ដាបណ្ដាបាទជាបណ្ដាបណ្ដាអញ្ចឹងចំណុចហ្នឹងខ្ញុំចែករំលែកយ៉ាងលឿនចំណុចមួយទៀតទៅលើចំណុចព
giang tùm tùm lia chúng nói tí bốn cứ cái hai crom hôn an trạc cà rây và crom hôn an trạc cà rây cứ chỉ crom hôn đáy chui xùm rùa nó không ca tinh hôn rồi bỏ nhạc viên dục chàng chỉ chuẩn tù tư rồi có chỉ crom hôn chẳng đồng bây có tinh hôn thì crom hôn nam mũi cứ có xlong tam dạ nhạc viên crom hôn an trạc cà rây nâng và crom hôn an trạc cà rây nâng chẳng crom hôn an trạc cà rây sắp chỉ crom hôn đại miên chùm này chùm niên và nó không ca bạn thay cho rùm nó không cao sắp xa chúng này đăng y lục biếp lục bóp nó không cao tình hôn tình đối với mình phải giáo dạng mấy sản phẩm hôn dạng mấy để dân trời tình để dân trời luôn. Khănông bế thamay thamay ní cổ xung xe tự kết nâng hệ rành vượt hốt bàn riệp trong bì thi cho hạt lệ khá lực cách bồng riêng cổng hôn chồng rốt rồi viên bởi tây Campuchia nâng cổng hôn môn bát cổ rế khế ổ ịch sẽ đầy bị cá bằng cách cổng hôn xa môn bát Campuchia. Nhi cư chia bắt bắt ca mũi đại bắt đo nơi propon chuyên đô mùa lập bát xâm rạp xâm rùa đo nẹ viên này dốt nông ca chuyên đô mùa lập bát. Nâng chia nì dạng ta có chua mốc đại truột bình nất bắt bắt ca chuyên đô đầm bay ở miền phiếp trầm trời nâng đầm lạ phiếp. Nơi khăn ông cổng hôn chùm rô ní cổ xuân xê tự cách nâng hệ rành vượt thốt nâng can cạp hị hôn chùm nuôn 25 phị rối. Hay cổng hôn xa mùa lập bát cổ rế can cạp hị hôn chùm nuôn 25 phị rối. Nhi cư chi chùm hiên tì mũi môn chiên tự đo lợi tập hóa chi phai bạc này ca bằng cách xa hồn. Vẫn tái tu chi giang nà cả đói riêng rô tha phì bà Campuchia mình bắt mình chạy bì bê với lý ôi bật bà gót này đâm nà ca xa hồn nơi Campuchia nơi lại. Nếu không bắt dấu cảm bánh mình đi bàn bằng hai thà tìm xa phía hồn nước bàn bằng cách chi chẳng sát thùm vọt bằng hai để đâm bốn nơi vật tế bà răng. Nhiều chương xung chùm điểm xung lục thà hãy đấy bàn chi vật tế Campuchia dưỡng tại phần màn chân nằm thầm mấy đ tạm biệt tới cứ tiệp xa phía hôn được gọi là tiệp xa mùa lập bát ní cứ chỉ cần lái muối và đại kỳ ăn nha rồi cầm hôn tiền lái và tiền cầm hôn rót có đôi chỉ cầm hôn ai chôn đấy để quạt trời cả đàm tôn và trả ơn đàm bay thui cả áp phi vót đàm bay thui cả vị này vô từ lừa cùng ruộng sầm khán nắng quạt ai thui cả xoay rộng đàm tôn nút pi sầm nã kỳ hai tham mà hà chôn tù từ và chừng chỉ thòm đá và sẽ nghĩ thời cả tốn nhà rộng si bề để quạt thời cả tốn quạt tràn tại chạy bị tiền kia bị ấy bàn tay dương chạy bị tiền kia cứ bị khá dương thời miền và thổ đại thiên nhiên hồi đó mau dương thời miền bóng chỉ cả prạ nâng bị tràn chừng tam là dạng nâng cứ thưa ao cả rộng tốn bị tiền kia nâng bị lủng bá hồi để thưa hồi kỳ cọ ban bằng cá chỉ dùng là cá thay một tiết cứ
cả rộp tôn bị xâm nạc mà hà chôn đằng ai. Hay nửa khổng ní bà mà hà chôn này quạt tờ lên phị hôn rồi có vị ở chóm tiếng hai quạt tờ tinh bán phị hôn ní. Vì ai chỉ cả tờ tinh bà chia cái hai bán phị hôn rồi có cả tinh chia xả nhà bàn. Bật tinh chỉ bán phị hôn bà này thà nẹ đại tinh nút cứ quả khai tờ chia xả mà chắc phị hôn nửa khổng cọng hôn rồi bò. Nè đại bọc xài nú và vận thái đòi là tập hiệu mới tiết cứ dương ác từ tinh chia sẻ nhà bán hơi đại ca tinh sẻ nhà bán ní cứ chỉ lẽ khả nạn dương chỉ nẹ ao lui từ cầm hồn chạy từ bên đề chẳng bị ác dương chỉ nẹ đại từ châu ruộng ruột xì mùi nằng cầm hồn rồi coi dương chỉ nẹ đại đòi prạ từ ao cầm hồn chạy và vận thái dương từ tuổi ban chia cà prạ xong rồi mùi và đại chỉ cà prạ mùi đại bất kể tới cứ việc mình lại thu riêng cả để cầm hôn được chạy lối biên này kia, chứ nơi khung này hiện khởi thả tiệp xã hội này cứ vì miền sạ sầm khán nè chia dồn cả tham ấy mũi đại từ bom pin mình thay từ lời từ này kia đảm bảo ở cầm hôn tiền ruột tiền ai cái chốn ai miền lại tập hiệp xoay rồi đảm tuân mình thay chả thẹn thông tận năng xã bị hôn thì đấy đảm bảo ở riêng ai chỗ tình chỗ rùm được không xa phía hồn bám tay dương mình lẽ khăn thì cả vậy khá đại lực. Và tìm mùi dương thì dường bị lẽ khăn cho bộ cổng hôn đại trong thuộc cả bọc xài luộn nơi mù lợi bạc nữa. Hay nâng mùi tiết chỉ lẽ khăn rồi mẹ dương luôn ấy và đại chỉ nẹ đại mà hà chôn nữa đại trong từ tinh nơi dương hai mù lợi bạc rồi có bán phía hồn nữa. Chẳng chỗ bộ cổng hôn đại có trong luộn trong bọc xài luộn nơi mù lợi bạc này cứ trong sông lược chỉ lẽ khăn cool cool nơi khi nó nướng cứ thả tìm mũi cầm hồn ní cứ quạt thở tại miên nơi ạ phía bà là cạnh lõ hơi quạt thở tại miên đồng lá phiếp nơi khi nó ca cục rôn nơi khi nó ca cục rôn gọi đội chiên nơi khi nó đồng lá ca bọc cầm hồn quạt phòng đại chứ nơi khi nó ní chỉ cú cứ thả dương dương đường đầm râu ở cầm hồn tặng họ nướng cứ thua ca bằng hàng nơi ai cái xa kẹt nơi này rồi bọc cầm hồn tặng họ nướng hơi để ai cái xa kẹt nơi ní trở tại miền cà thu sau vận cảm đòi cái anh này có đại ai cái riêng bị cầm hốn và hơi dương có miền cung đường miền cà đồng rơi chỉ đam tuôn nạp bạc bạc mà sẽ mẹ cầm hốn từng lái đại châu ruộng được không tìm xa phi ổn đi phòng đại sầm rạp dương này chỉ nhẹ tình vĩnh dương thử miền lối và thăm bây giờ tự tính vì nứt chỉ lẽ khăn cho bạc vĩnh cứ mình miền cà đồng rơi chỉ lẽ khăn bị xe vậy thì sẽ mẹ nhẹ đại ai tự tin bán phị hôn rồi gọi lên phị hôn này vấn đề chỉ lẽ khăn và thèm nữa không đi cứ thà dương đại chỉ nhẹ tin dương từ tại và giặt và giải đá và dương thời che thưa cả sai chưa yêu che thưa cả bị phịa ông pì cầm hôn nâng và dương thời che pin nứt ông pì cả bị vô hoạt ông pì cùng ruộng bị nhiều ấy xem rồi bỏ cầm hôn tặng ông nâng hơi càng gì tặng ông đi và anh à cuộc tới cứ dương có ai xoay ro cả bị kêu cho bỏ lấy pì ភ្នាក់ងារយើងហៅជាក្រុមហ៊ុនទាំងឡាយដែលរកស៊ីនៅក្នុងវិស័យមូលបត្រនេះផងដែរចាសូមតែម្ដងគុណហើយជាបន្តទៅទៀតនេះសូមអញ្ជើញលោកសាស្ត្រាចារ្យនិងទូតទេសនិកជនតាមដានបទដេកការរបស់យើងជាបន្តទៀតដែលតេតតឹងទៅនឹងទីផ្សារភិហុននេះសូមអញ្ជើញ ថ្មីត្បិតតែវិបត្តិសេដ្ឋកិច្ចពិភពលោកត្រូវបានអ្នកវិភាគមួយចំនួនបកស្រាយថាកម្ពុជាមិនប៉ះពាល់ធ្ងន់ធ្ងរប៉ុន្តែគម្រោងដែលរាជរដ្ឋាភិបាលចង់បង្កើតផ្សារភិហុនឲ្យដំណើរការនៅចុងឆ្នាំ2009នេះត្រូវបានបកគោលមួយចំនួនគិតថាមិនសមស្របនឹងជាបញ្ហាដ៏គួរឲ្យព្រួយបារម្ភមួយ ការបង្កើតផ្សារភិហុននេះត្រូវពន្យាមួយរយៈពេលសិនណាវិធានការបង្កើតផ្សារភិហុននេះត្រូវពន្យាមួយរយៈពេលសិនណាវិធានការបង្កើតផ្សារភិហុននេះត្រូវពន្យាមួយរយៈពេលសិនណាវិធានការបង្កើតផ្សារភិហុននេះត្រូវពន្យាមួយរយៈពេលសិនណាវិធានការបង្កើតផ្សារភិហុននេះត្រូវពន្យាមួយរយៈពេលសិនណាវិធានការបង្កើតផ្សារភិហុននេះត្រូវពន្យាមួយរយៈពេលសិនណាវិធានការបង្កើតផ្សារភិហុននេះត្រូវពន្យាមួយរយៈពេលសិនណាវិធានការបង្កើតផ្សារភិហុននេះត្រូវពន្យាមួយរយៈពេលសិនណាវិធ
Bây giang bình tiết, đám bấy xong thì sọc không dùng cúng, còn lại lên lập bài tình ớt rơi bán bật phía. Ta nẹ để thay lập lên lập bài tình nú ác cho ca lên phía hôn trong nô lập bài đại rực tí. Tôm cùng priệp thiệp xa phía hôn, tự nâng bọn lập bài xì xong. Xa phía hôn bởi mẹn chỉ casino ấy, khóc nê chai à. Xa phía hôn tiêm tiệm, ao miên ca vô đậm, ao miên ca tam đàn, ẩm pi sạch thân ca sạch tạc kịch tu tử. Hơi mình trâm tại sản phẩm cá sạch kích, sản phẩm cá nhiều bài, sản phẩm cá sạch kích, sản phẩm cá sống cung. Hơi sản phẩm cá nông không hôn này mùi này mùi. Để dừng miền bẩm non trong tình phía hôn được bùi bì chà rà nà thà cua tình phía hôn, mình cua tình phía hôn cơm hôn nốt. Dừng tôi đã trở thành sản phẩm cá sản phẩm cá này cơm hôn này mùi này mùi. Đại sát tại vị bát xe tự cách Ả-xí khăn ông bèl ảnh tây tự cá đồng nai cạp xa phía hôn trở bàn bình dìa bê chương đọc chân mọc hời. Và giang bình tiết miên bánh hà cụp xong chỉ trán để thua ai cạp bằng cạp xa phía hôn riêng sẽ tết lúc cư chấp bập. Bây bằng cạp xa phía hôn bán dương trời miên bập đầy bị cạp bọc sai nên cả chung đô mù lập bát mà hà chôn ní ở bàn. Vì chân lấy chấp bạp nước bạn là mắt cạp chân năm phía hôn phạm pi rồi hời bằng các cái nạn cam bằng ca mua lợp bắt Campuchia mới nhà ta Cambodian Security Exchange Commission đồng bây giờ cái nạn cam bằng ca nó có đa tu nội ti trên sân khán trong cả group group đặc nhóm chặt cháy nâng trên là bắt bệnh nhát bắt bệnh chia rồi có bắt từng loại một chùm luôn đồng bây giờ nhà châu rùm lên nóng group tự tham cho bắt từng loại đó vì mình phía trầm trời nâng rồi luôn. កិច្ចមកទល់ពេលនេះប្រទេសកម្ពុជានៅមិនទាន់មានប្រតិបត្តិការដែលមានការធានាច្បាប់ខ្សែធនច្បាប់កិច្ចសន្យាពាណិជ្ជកម្មនិងការបង្កើតតុលាការពាណិជ្ជកម្មរួមទាំងច្បាប់ផ្សេងជាច្រើនទៀតមិនតែប៉ុណ្ណោះចំនួនសាធារណជនទៅលើប្រព័ន្ធតុលាការនៅមានកម្រិតនិងការខ្វះខាតច្បាប់មួយចំនួនដែលចាំបាច់សម្រាប់ដំណើរការពាណិជ្ជកម្មនិងទីផ្សារមូលបត្រគឺធ្វើឲ្យមានការប៉ះពាល់ដល់ការអភិវឌ្ឍកិច្ចសន្យាផ្លូវការ រួមទាំងការប៉ះពាល់ដល់ការអភិវឌ្ឍពិស័យឯកជននិងប៉ះពាល់ដល់ការបង្កើតសហភាពហ៊ុនទាំងមូលតុលាការពាណិជ្ជកម្មគឺជាផ្នែកមួយនៅក្នុងវិវាទបើសិនជាមានការកើតមានឡើងយើងឃើញថារវាងក្រុមហ៊ុននិងក្រុមហ៊ុនមានវិវាទជាមួយនឹងគ្នាតាមរយៈការទិញលក់ឬក៏គឺមានក្តីក្តាមអ្វីមួយយើងមិនអាចយកក្តីក្តាមពាណិជ្ជកម្មនេះទៅកាត់នៅក្នុងតុលាការធម្មតាបានទេដូច្នេះយើងត្រូវតែយកករណីវិវាទ ពាណិជ្ជកម្មទាំងការទិញលក់ទាំងការបញ្ចូលឬក៏តាមរយៈការមិនយល់សពគ្នារវាងកិច្ចសន្យាអ្វីមួយនឹងការឆ្លុះប្រកែករវាងពាណិជ្ជកម្មត្រូវតែមានតុលាការពាណិជ្ជកម្មដែលមានជំនាញចំណេះវិជាខាងពាណិជ្ជកម្មដើម្បីនឹងធ្វើការកាត់សេចក្តីមានភាពប្រសើរជាងតុលាការធម្មតា សេចក្តីព្រៀងច្បាប់យឺតយ៉ាវគឺជាការរាំងស្ទះមួយរួមទាំងខ្វះធនធានមនុស្សផងដែរ ម្យ៉ាងទៀតស្ថានភាពនៅក្នុងប្រទេសកម្ពុជាបានធ្វើឲ្យអ្នកនយោបាយខ្លះមិនមានទំនុកចិត្តចំពោះការផ្សព្វផ្សាយព័ត៌មានមិនពិតនិងការលាក់បាំងព័ត៌មានដែលជាហេតុធ្វើឲ្យអ្នកវិនិយោគមួយចំនួនមានការព្រួយបារម្ភជាពិសេសតើក្រុមហ៊ុនដែលនឹងលក់ភាគហ៊ុននោះមានប្រវត្តិបែបណាមុននឹងទទួលក្រុមហ៊ុនឲ្យដាក់ភាគហ៊ុនរបស់គេដាក់លក់នៅលើផ្សារភាគហ៊ុននោះត្រូវតែចម្រាញ់ក្រុមហ៊ុននោះតើក្រុមហ៊ុននឹងមានប
ក្រុមហ៊ុនដែលភូតភរដែលផ្ដល់ព័ត៌មានមិនពិតចេតថាក្រុមហ៊ុនខ្លួនចំណេញណាស់ណាចំណេញច្រើនណាស់អញ្ចឹងភាគហ៊ុននឹងឡើងថ្លៃលើទីផ្សារតែបើព័ត៌មាននេះមិនពិតបើជារះដែលយល់ច្រឡំតាមការបោកបញ្ឆោតឬភូតភរពីសំណាក់ក្រុមហ៊ុននោះចេះតែទិញភាគហ៊ុននឹងទៅដល់ទិញទៅថ្ងៃណាមួយការពិតនឹងធ្លាយនឹងលេចចេញមកពេលនោះយើងដឹងការពិតឆោឡោប្រមូលគ្នា ទៅលក់ណាពេលនោះរត់ជន់ជើងគ្នាចង់លក់ភាគហ៊ុននោះអាភាគហ៊ុននោះតម្លៃវាធ្លាក់ចុះធ្វើឲ្យអ្នកដែលមិនបានតាមដានស្ថានភាពឲ្យបានជាប់លាប់គាត់នឹងខាតលុយតាមពិតទៅគណៈកម្មការមូលបត្រកម្ពុជាគឺជាស្ថាប័នកំពូលហើយជាស្ថាប័នស្លាប់រស់សម្រាប់ឲ្យទីផ្សារភាគហ៊ុនយើងមានដំណើរការល្អឬក៏មិនល្អបាទហើយនេះគឺជាស្ថាប័នមួយដែល ចេញពីមន្ត្រីជំនាញហើយនឹងជាដូចថាដៃបង្អែករបស់រដ្ឋាភិបាលនៅក្នុងការរៀបចំហើយនឹងគ្រប់គ្រងទីផ្សារមូលបត្រកម្ពុជា
គណៈកម្មការមូលនិបត្តិកម្ពុជាគឺជាផ្នែកមួយនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាតួអង្គសំខាន់បំផុតក្នុងការធ្វើឲ្យដំណើរការផ្សារហ៊ុននៅកម្ពុជាដំណើរការពន្យាពេលឬបន្តដំណើរការល្អឬមិនល្អនោះនឹងសំណួរជាច្រើនផ្សេងទៀតត្រូវបានចោទសួររកចម្លើយឲ្យក្បោះក្បាយជាងនេះប៉ុន្តែគួរឲ្យសោកស្ដាយអ្នកយកព័ត៌មានកម្មវិធីសមត្ថៈមិនអាចទំនាក់ទំនងជាមួយគណៈកម្មការមូលនិបត្តិកម្ពុជាបានទេដោយមន្ត្រីជំនា
តែជួបប្រទះទៅនឹងវិបត្តិហិរញ្ញវត្ថុនេះការបង្កើតទីផ្សារភិហ៊ុនគឺជាការបារម្ភមួយតែលោកយល់ឃើញយ៉ាងណាដែរបាទនេះជាសំណួរមួយដែលមានលក្ខណៈសំខាន់ណាស់ហើយបើគិតទៅគឺជាសំណួរមួយដែលប្រជាពលរដ្ឋភាគច្រើនក៏ដូចជាអ្នកជំនាញជាច្រើនក៏តែងតែសួរបាទនៅក្នុងបរិបទបច្ចុប្បន្ននេះបើយើងពិនិត្យអំពីជាបឋមបាទអំពីតួនាទីរបស់ទីការរបស់ទីផ្សារភិហ៊ុនយើងឃើញថាពេលនេះគឺជាពេលមួយដែលល្អដែលយើងត្រូវបង្កើតឲ្យមាននៅយន្តការនេះឡើងចា៎ពីព្រោះថានៅក្នុងដំណាក់កាលនេះក្រុមហ៊ុនទាំងឡាយបើសិនថាគាត់ចង់ឆក់ឱកាសមួយបាទដែលយើងហៅថាគាត់បថយបឋានគាត់ចង់ធ្វើការរកស៊ីពង្រីកការរកស៊ីរបស់គាត់ពេលដែលគាត់ទៅខ្ចីប្រាក់ពីធនាគារពីអីគឺគេអត់ឲ្យខ្ចីទេពីព្រោះធនាគារក៏គេជួបវិបត្តិដែរហើយតាមរយៈហ្នឹងគឺគេនឹងធ្វើការរឹតបន្តឹងនៅការផ្ដល់ប្រាក់កម្ចីរបស់គេចា៎អញ្ចឹងតាមរយៈហ្នឹងសួរថាតើក្រុមហ៊ុនគាត់អាចទៅរកប្រភពហិរញ្ញវត្ថុពីណាមកអញ្ចឹងបើសិនយើងអត់មានច្បាប់ទីផ្សារភាគហ៊ុននឹងទេពួកគាត់អត់អាចមានលទ្ធភាពអ្វីទៅរកមូលធនបន្ថែមទេប៉ុន្តែបើសិនថាយើងបង្កើតយន្តការនឹងបានពេលហ្នឹងគឺគាត់អាចបាទក្រុមហ៊ុននឹងគាត់អាចខំប្រឹងប្រែងធ្វើយ៉ាងណាតេទៀងឲ្យមានការទុកចិត្តទំនុកចិត្តពីសំណាក់មហាជនទៅគាត់អាចធ្វើការប្រមូលទុនបានមូលធនបានសម្រាប់ធ្វើការអភិវឌ្ឍគម្រោងរបស់គាត់ចា៎ប៉ុន្តែនៅក្នុងនេះគឺអ្នកដែលនិយាយបែបអញ្ចឹងគឺវាហាក់បីដូចជាមានសទ្ធិនិយមខ្លាំងណាស់បាទពីព្រោះថាដល់ពេលយើងធ្វើការពិនិត្យទៅលើស្ថានភាពជាក់ស្ដែងនៅក្នុងស្ថានភាពបែបនេះគឺអ្នករកស៊ីខ្លួនគេក៏គេអត់ចង់ធ្វើការរកស៊ីឲ្យបន្តទៀតដែរចា៎ហើយអ្នកដែលមានប្រាក់នេះគឺក៏គាត់អត់ចង់យកប្រាក់ឲ្យចេញពីផ្ទះរបស់គាត់ចេញពីកប៉ាល់គាត់ដែរនៅក្នុងការទិញទីផ្សារពីហ៊ុនតើវាអាចប៉ះទង្គិចនឹងហានិភ័យអ្វីសំខាន់ដែរទេបាទនៅក្នុងនេះគឺបើយើងពិនិត្យទៅគឺវាមានហានិភ័យរៀងច្រើនដែរបាទហើយដែលហានិភ័យទាំងអស់នេះគឺយើងអាចធ្វើការទប់ស្កាត់បានប្រសិនបើយើងមានជាយន្តការជាក់លាក់បាទហើយមានប្រសិទ្ធភាពខ្ពស់បាទនៅក្នុងនេះហានិភ័យមួយចំនួនដែលយើងតែងតែជួបហើយដែលនៅក្នុងនេះក៏មាននៅក្នុងបទយកការអបាញ់មិញនេះក៏មានការលើកឡើងមួយចំនួនផងដែរគឺពេលខ្លះគឺសាធារណជនយើងគឺគាត់អាចត្រូវបានគេបន្លំបោកប្រាស់បាទគេផ្សព្វផ្សាយព័ត៌មានមិនពិតអំពីគម្រោងវិនិយោគអំពីលទ្ធផលរបស់ក្រុមហ៊ុនអីចឹងដែរចំណុចទាំងអស់នេះគឺវាធ្វើឲ្យយើងអាចថាជាការបថយបឋានមួយសម្រាប់សាធារណជនបាទហើយជាពិសេសដូចជានៅក្នុងប្រទេសកម្ពុជាយើងដែលសាធារណជនភាគច្រើនគាត់មិនទាន់បានយល់ពីយន្តការហ្នឹងហើយលទ្ធភាពក្នុងការស្រាវជ្រាវរបស់គាត់ហ្នឹងក៏វារៀងនៅមានកម្រិតផងដែរអញ្ចឹងតាមរយៈហ្នឹងវាអាចថាជំរុញឲ្យហានិភ័យហ្នឹងវារៀងកាន់តែខ្ពស់បាទចា៎អញ្ចឹងនៅក្នុងនេះបាទគឺជាដំណោះស្រាយមួយចំនួនគឺទី1គឺខ្ញុំគិតថាវាជាទួលនីតិសំខាន់របស់ខាងគណៈកម្មការមូលបត្រកម្ពុជាដែលគាត់ត្រូវខរឹងធ្វើការផ្សព្វផ្សាយពន្យល់ឲ្យបានច្រើនបាទដល់ទាំងសាធារណជនទាំងដល់ក្រុមហ៊ុនហើយគាត់ត្រូវតែខំប្រឹងផងដែរពង្រឹងនៅការគោរពច្បាប់ពីសំណាក់ក្រុមហ៊ុនដែលបោះលក់មូលបត្រឬក៏ក្រុមហ៊ុនដែលចូលរួមទៅក្នុងទីផ្សារមូលបត្រនេះផងដែរចា៎ឃើញថាទីផ្សារនៅក្នុងប្រទេសកម្ពុជាយើងគឺជាទីផ្សារមួយតូចទេដូច្នេះអាចឲ្យអ្នកវិនិយោគឬមួយក៏អ្នកពាណិជ្ជករធំធំអាចស្គាល់គ្នាដូច្នេះបើសិនជាគេមានគំនិតខົບខិតគ្នាចង់កលុកទីផ្សារវិញតើអាចធ្វើបានងាយស្រួលទេបាទនៅក្នុងនេះគឺនៅក្នុងច្បាប់ស្ដីពីមូលបត្រការ
mùi bát mà hạt chôn bao nhiêu ní cứ dương miên chặt chia vị thi nà ca xem đẹp tụp sát phong đài cứ đài không ní dương ai prà biệt hạt chi vị thang sơn hà phần này tiệp xa hôn để quạt vừa còn lọc tiệp xa quạt vừa ấy ní cứ dương miên chay nên không chụp bát bỏ dương đài đời xa đại dương đỏ sòng bát sao bìa vây đại bàn thọp cả lan cả lòng mà hơi nực ní khoản chi lệ khả năng nguyên cho mình chạm bìa toàn là cam bảo viên cứ tha không cả này bẹp chẳng cứ nẹt đẹp vừa nướng cứ ai trở bàn đặt bồn từ này kia bị làm cho nam từ đọc cho nam hơi cả pin này nướng có trả lại cứ bị hà sập liên riêng rồi hốt đỏ từ mà buồn liên đi lại nào rất làm nó cũng chụp phù và sạp bọt ra được bao lâu lấy bát thì nó bọt thịt sạp bị hôn được bao nhiêu